The result of the vote is as follows. In favour, 141, against 5, abstentions 35. Draft resolution A/ES-11/L1 is adopted. សូមស្វាគមន៍ប្រិមិត្តរបស់ VOA មកកាន់កម្មវិធីប្រភពច្បាប់ការ Primary Sources នៅក្នុងកម្មវិធីប្រភពច្បាប់ការនៅពេលនេះខ្ញុំសូមបង្ហាញជូនជំហររបស់រាជរដ្ឋាភិបាលកម្ពុជានិងឯកសារជននយោបាយរបស់កម្ពុជាពាក់ព័ន្ធនឹងសង្គ្រាមនៅប្រទេសអ៊ុយក្រែនបាទមកដល់ពេលនេះសង្គ្រាមនៅប្រទេសអ៊ុយក្រែនមានរយៈពេលមួយសប្តាហ៍ហើយបាទហើយកាលពីថ្ងៃពុធម្សិលមិញខាងអង្គការសហប្រជាជាតិក៏បានចេញសេចក្តីសម្រេចមួយដើម្បីថ្កោលទោសការចូលឈ្លានពានរបស់រុស្ស៊ីហើយនៅទៀមទីឲ្យដកទ័ពចេញជាបន្ទាន់ដោយឡែកចំពោះរាជរដ្ឋាភិបាលកម្ពុជាវិញបានគាំទ្រសេចក្តីសម្រេចចិត្តនោះហើយមិនត្រឹមតែគាំទ្រទេគឺរាជរដ្ឋាភិបាលកម្ពុជាថែមទាំងជាសហស្ថាបនិកនៃសេចក្តីសម្រេចនេះផងដែរសហស្ថាបនិកគឺជា co-sponsor ជាអ្នកចូលរួមចំណែកឲ្យមានសេចក្តីសម្រេចចិត្តនេះបាទនៅក្នុងប្រទេសសមាជិកទាំង193នេះគឺមានប្រទេសតែមិនដល់100ទេតែជា co-sponsor ឬក៏ជាសហស្ថាបនិកក្នុងនោះមានប្រទេសកម្ពុជាផងដែរហើយនៅអាស៊ានក៏មានប្រទេសសង្ហបុរីផងដែរបាទសេចក្តីសម្រេចនេះបានអនុម័តកាលពីថ្ងៃពុធនៅសហរដ្ឋអាមេរិកដោយមានសំឡេងអ្នកទៅបោះឆ្នោតនេះចំនួន181ក៏ប៉ុន្តែអ្នកដែលបោះឆ្នោតគាំទ្រមានចំនួន141រីឯប្រទេស5បោះឆ្នោតប្រឆាំងក្នុងចំណោមប្រទេសដែលបោះឆ្នោតប្រឆាំងហ្នឹងគឺមានប្រទេសរុស្ស៊ីមានប្រទេសកូរ៉េខាងជើងមានប្រទេសសេរីមានប្រទេសអេរីត្រាហើយនិងប្រទេសបេឡារុសដែលជាសម្ព័ន្ធមិត្តរបស់រុស្ស៊ីក្នុងនោះមានប្រទេសចំនួន35បោះឆ្នោតអនុប្រវៀតបាទនៅក្នុងប្រទេសបោះឆ្នោតអនុប្រវៀតហ្នឹងខ្ញុំសូមរៀបរាប់ឈ្មោះដែលប្រិយមិត្តអាចស្គាល់បានតែងាយគឺប្រទេសចិនដែលជាសម្ព័ន្ធមិត្តរបស់ប្រទេសរុស្ស៊ីហើយនិងប្រទេសឥណ្ឌាដែលជាប្រទេសដ៏ធំនៅក្នុងតំបន់អាស៊ីផងដែរហើយដែលកំពុងតែមានអំណាចឈានឡើងក្រៅពីនោះគឺមានប្រទេសវៀតណាមប្រទេសឡាវដែលជាសមាជិកអាស៊ានគឺបោះឆ្នោតអនុប្រវៀតបានន័យថាមិនជំទាស់ហើយក៏មិនគ្រប់គ្រងដែរលើសេចក្តីសម្រេចចិត្តនេះនៅក្នុងសារផ្ញើជូនថ្នាក់ដឹកនាំក្នុងគណបកប្រជាជនកម្ពុជានិងសមាជិករាជរដ្ឋាភិបាលកម្ពុជាកាលពីយប់ថ្ងៃពុធទី2ខែមីនាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានពន្យល់ពីភាពចាំបាច់របស់កម្ពុជាក្នុងការចូលរួមធ្វើជាសហស្ថាបនិកនិងគាំទ្រសេចក្តីសម្រេចរបស់អង្គការសហប្រជាជាតិនេះដោយលោកថ្លែងថាសភាពការនៅអ៊ុយក្រែនកាន់តែធ្ងន់ធ្ងរការស្លាប់ជនស៊ីវិលកាន់តែច្រើនហើយមហាសន្និបាតអង្គការសហប្រជាជាតិក៏កំពុងតែដំណើរការចាត់ការដើម្បីរកវិធីបញ្ចប់បញ្ហាទាំងអស់នេះបញ្ចប់មហន្តរាយនេះនេះបើតាមសារដែលបានបញ្ចេញជាសាធារណៈដោយអង្គភាពអ្នកនាំពាក្យរាជរដ្ឋាភិបាលកម្ពុជាកាលពីយប់ថ្ងៃប្រហោះដោយដែលបងប្អូនបានដឹងហើយនៅឆ្នាំនេះកម្ពុជាគឺជាប្រធានបដូវេនរបស់អាស៊ានដូច្នេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានបន្តថាលោកបានធ្វើការសម្រេចក្នុងនាមប្រទេសកម្ពុជាដែលគ្រប់គ្រងឲ្យមានសេចក្តីសម្រេចនេះក៏ប៉ុន្តែនៅក្នុងក្របខ័ណ្ឌអាស៊ានក៏កំពុងតែធ្វើការសម្របសម្រួលគ្នាដោយសារកម្ពុជាគឺជាប្រធានបដូវេនដូច្នេះកំពុងតែសម្របសម្រួលដើម្បីឲ្យចេញសេចក្តីថ្លែងការណ៍មួយទៀមទាឬក៏អំពាវនាវឲ្យមានបទឈប់បាញ់គ្នាពីព្រោះលោកយល់ថាការបន្តនឹងបាញ់គ្នាធ្វើឲ្យបាត់បង់ជីវិតមនុស្សធ្វើឲ្យខូចខាតទ្រព្យសម្បត្តិហើយក៏វាពិបាកនៅក្នុងការចរចាដើម្បីស្វែងរកសន្តិភាពផងដែរសូមជម្រាបជូនប្រិមិត្តរបស់ VOA ផងដែរថាកងទ័ពរុស្ស៊ីបានបើកការឈ្លានពានលើប្រទេសអ៊ុយក្រែនតាំងពីថ្ងៃប្រហោះទី24ខែកុម្ភៈបាទទីក្រុងជាច្រើនក្នុងនោះមានរដ្ឋធានីគៀវផងដែរត្រូវបានហុំព័ទ្ធនិងរងការបាញ់ផ្លោងជាច្រើនអង្គការសហប្រជាជាតិឲ្យដឹងថាមានពលរដ្ឋអ៊ុយក្រែនជាង1លាននាក់បានរត់ភៀសខ្លួនទៅប្រទេសជិតខាងហើយបើចំនួននេះមិនបញ្ចប់ភ្លាមភ្លាមទេនឹងមានពលរដ្ឋជាច្រើនលាននាក់ទៀតត្រូវបង្ខំចិត្តរត់ចេញពីប្រទេសអ៊ុយក្រែនការសម្រេចចិត្តរបស់កម្ពុជាក្នុងការធ្វើជាសហស្ថាបនិកនិងគាំទ្រសេចក្តីសម្រេចរបស់អង្គការសហប្រជាជាតិនេះគឺប្រហែលជានឹងធ្វើឲ្យប្រទេសរុស្ស៊ីដែលជាសម្ព័ន្ធមិត្តយូរហើយរបស់កម្ពុជានឹងអាក់អន់ខឹងសម្បាផងដែរនេះបើតាមការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏ប៉ុន្តែលោកទៀមទាសុំឲ្យខ
ខាងសូវៀតយល់ចិត្តរបស់លោកផងដែរពីព្រោះអីអ្វីដែលកើតឡើងលោកយល់ថាគឺខុសជាមួយខុសនឹងគោលនយោបាយការបរទេសរបស់កម្ពុជាដែលកម្ពុជាមិនគ្រប់គ្រងឲ្យមានការបំបាច់រដ្ឋទេគឺនៅក្នុងប្រទេសអ៊ុយក្រែនមានការទាមទារបំបាច់រដ្ឋដែលនៅខាងតំបន់ Donbass ហ្នឹងបាទមានលូហានហើយនិង Donetsk ហ្នឹងបាទទាមទារបំបាច់ធ្វើជារដ្ឋឯករាជ្យហើយជំហររបស់កម្ពុជាគឺមិនគ្រប់គ្រងឲ្យមានការបំបាច់រដ្ឋដូចនេះទេហើយកម្ពុជាក៏មិនគ្រប់គ្រងឲ្យមានសង្គ្រាមដែរហើយជាពិសេសការប្រើប្រាស់អាវុធដើម្បីធ្វើសង្គ្រាមហើយនិងការគម្រាមកំហែងប្រើប្រាស់អាវុធអីជាដើមស្ថានទូតសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជាបានសម្ដែងការរីករាយដែលប្រទេសកម្ពុជានិងសហបរីចូលរួមជាមួយប្រទេសដទៃទៀតក្នុងការធ្វើជាសហស្ថាបនិកនៃសេចក្តីសម្រេចនេះស្ថានទូតបានបង្ហោះសារតាម Facebook ដោយបញ្ជាក់ថាសេចក្តីសម្រេចនេះត្រូវបានគ្រប់គ្រងដោយប្រទេសនៅអាស៊ានភាគច្រើនដូចជាពិភពលោកកំពុងតែចាត់វិធានការឲ្យរុស្ស៊ីទទួលខុសត្រូវដោយឡែកថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិវិញក៏សម្ដែងការគ្រប់គ្រងជំហររបស់សហគមន៍អន្តរជាតិផងដែរដោយថ្កោលទោសប្រទេសរុស្ស៊ីដែលចូលឈ្លានពានប្រទេសអ៊ុយក្រែនខ្ញុំជឿថាពេលណាយើងឃើញប្រទេសមួយឈ្លានពានប្រទេសមួយទៀតយើងមិនអាចប្រកាន់ជំហរកណ្ដាលទេយើងត្រូវតែថ្កោលទោសប្រទេសដែលឈ្លានពានគេហើយយើងត្រូវតែគ្រប់គ្រងលើកទឹកចិត្តបើជួយការពារបានគឺចូលរួមជួយការពារប្រទេសដែលរងគ្រោះហើយយើងកត់សម្គាល់មួយទៀតឃើញថាប្រទេសដែលមានមេដឹកនាំផ្ដាច់ការគឺប្រទេសដែលប្រើអំពើហិង្សាអំពើហិង្សាប្រឆាំងប្រជារាស្ត្រខ្លួនឯងផងអំពើហិង្សាប្រឆាំងប្រទេសនៅជុំវិញខ្លួនផងហើយយើងឃើញម្យ៉ាងទៀតឃើញថាពួកជនផ្ដាច់ការរត់រកជនផ្ដាច់ការជនផ្ដាច់ការគ្រប់គ្រងជនផ្ដាច់ការដូចគ្នាតែអ្នកដែលស្រឡាញ់សេរីភាពអ្នកប្រជាធិបតេយ្យត្រូវតែគ្រប់គ្រងអ្នកស្រឡាញ់សេរីភាពអ្នកប្រជាធិបតេយ្យដូចគ្នាអញ្ចឹងហើយបានយើងចង់ឲ្យមានចរន្តសាមគ្គីភាពឲ្យអ្នកប្រជាធិបតេយ្យគ្រប់គ្រងគ្នាទៅវិញទៅមកដោយយើងឃើញជនប្រជាគ្រប់គ្រងគ្នាគេទៅវិញទៅមកយើងត្រូវតែគ្រប់គ្រងអ្នកប្រជាធិបតេយ្យដូចគ្នាទៅវិញទៅមកបាទចាប់តាំងតែពីសង្គ្រាមបានផ្ទុះឡើងកាលពីសប្តាហ៍មុនមានប្រជាពលរដ្ឋអ៊ុយក្រែនជាច្រើនដែលរស់នៅក្រៅប្រទេសក៏បានវិលត្រឡប់ទៅប្រទេសវិញដើម្បីប្រយុទ្ធការពារប្រទេសរបស់គេហើយប្រុសប្រុសនៅក្នុងប្រទេសមួយចំនួនក៏មិនចាក់ចែងដែរពួកគេសុកចិត្តចាប់អាវុធដើម្បីការពារមាតុភូមិបាទនេះគឺជាប្រតិកម្មរបស់លោកសំរងស៊ីចំពោះស្មារតីរបស់ជនជាតិអ៊ុយក្រែនយើងមានការគោរពកោតសរសើរឃើញថាអ្នកស្នេហាជាតិគេសុកចិត្តលះបង់អ្វីអ្វីទាំងអស់រហូតដល់ជីវិតរបស់គេដើម្បីការពារទឹកដីប្រទេសគេឲ្យជាតិគេបានរស់សុខចិត្តស្លាប់ខ្លួនឯងឲ្យតែជាតិយើងបានរស់ចំពោះប្រទេសកម្ពុជាខ្ញុំមិនចង់ឲ្យមាននរណាស្លាប់ទេខ្ញុំចង់ឲ្យខ្មែររស់ទាំងអស់គ្នាប៉ុន្តែពេលដែលយើងរស់ទាំងអស់គ្នាយើងត្រូវតែចាប់ដៃគ្នាដើម្បីការពារប្រទេសយើងផងហើយការពារសិទ្ធិសេរីភាពនិងលទ្ធិប្រជាធិបតេយ្យផងសូមអរគុណប្រិមិត្តរបស់ VOA ដែលតាមដានកម្មវិធីរបស់ VOA ទាំងអស់រួមទាំងកម្មវិធីប្រភពច្បាស់ការ Primary Sources ផងដែរបើមានព័ត៌មានអ្វីថ្មីៗទៀតខ្ញុំនឹងជម្រាបជូនសូមអរគុណខ្ញុំម៉ែនកឹមសេងរីកាពីរដ្ឋធានី Washington